Hello អ្នកទាំងអស់គ្នាស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញជាមួយនឹងក្តៅក្តៅនេះពេលព្រឹកបាទទូទៅអ្នកទាំងអស់គ្នាបាយគ្នាប្រហែលជាមួយថ្ងៃស្វាគមន៍សម្រាប់ការវិលត្រឡប់មកវិញថ្ងៃនេះគឺជាថ្ងៃពុធហើយអ្នកទាំងអស់សុខសប្បាយជាទេបាទហើយស្មានឹងកំពុងតែធ្វើអ្វីដែរបានពិសារអាហារពេលព្រឹកហើយនៅបាទអញ្ចឹងខ្ញុំសូមអរគុណអ្នកទាំងអស់សម្រាប់ការតាមដានជាមួយនឹងកម្មវិធីនេះជារៀងរាល់ព្រឹករបស់ខ្ញុំខ្ញុំមានអីនិយាយច្រើនទេតាក់ទងជាមួយនឹងកម្មវិធីមួយនេះហើយក៏អត់មានអីនៅតបាយលោតច្រើនដែរឥឡូវនេះគឺខ្ញុំធ្វើវាជាយ៉ាងញាប់ដើម្បីចំដោជាមួយនឹងចំណីអារម្មណ៍របស់អ្នកទាំងអស់គ្នាចង់ដឹងថាថ្ងៃនេះគឺខ្ញុំមានអ្វីផ្លែខ្លះសម្រាប់ជំរាបជូនអ្នកទាំងអស់គ្នាតោះតាតាមបានជាមួយខ្ញុំទាំងអស់គ្នា Let's go ចាំខ្ញុំផ្លិចព័ត៌មានខ្ញុំលើកយកហ្គេមមួយមកនិយាយហ្គេមហ្នឹងអ្នកប្រហែលជាមានអ្នកដែលគាត់មើលវីដេអូខ្ញុំប្រហែលជាភាគតិចដែលគាត់ស្គាល់ជាមួយនឹងហ្គេមហ្នឹងប៉ុន្តែខ្ញុំជឿជាក់ថាអ្នកទាំងអស់នេះប្រហែលជាចាប់អារម្មណ៍ពេលខ្ញុំនិយាយវាមានឈ្មោះថា Payday 2អញ្ចឹងអ្នកគេខ្លះដែលស្គាល់ជាមួយនឹងហ្គេមហ្នឹងជួយខមមិនប្រាប់ខ្ញុំខាងក្រុមហ្នឹងផងខ្ញុំជឿជាក់ថាប្រហែលជាមានមិនអត់ទេអ្នកដែលស្គាល់ហ្គេមហ្នឹងវាគឺជាប្រភេទហ្គេមមួយដែលជាប្រភេទហ្គេម criminal តាក់ទងជាមួយប្រភេទហ្គេមប្រជាជនដែលនិយាយចំទៅគេហៅថាហ្គេមដែលហៀបគម្រោងការនៅក្នុងការសម្រាប់ចោលបាទដូចជាចោលទៅប្លន់ហាងពេជ្រសេរីប្លន់នគរដែលលេងជាលក្ខណៈក្រុមដែលយើងហៅថា COP ជាមួយនឹងមិត្តភ័ក្តិរបស់យើងនៅក្នុងការហៀបចំចាប់ចំណាក់ខ្មាំងចាប់អីយ៉ាងណាចាប់ចម្រុតចាប់អីយ៉ាងហើយហ្គេមមួយហ្នឹងគឺវាត្រូវបានបញ្ចេញតាំងពីឆ្នាំ2013មកម្ល៉េះមកដល់ឥឡូវហ្នឹងគឺវាមានរយៈពេលប្រហែលជាចង់7ឆ្នាំសម្រាប់អាយុរបស់វាវានៅតែបន្តការអាប់ដេតហើយនៅតែមានមនុស្សលេងហ្គេមហ្នឹងជារៀងរាល់ថ្ងៃហ្នឹងគឺចង់ក្បាល10000អ្នកដែរនៅក្នុងជារៀងរាល់ថ្ងៃហាក់ដូចបានជាថ្ងៃហ្នឹងគឺខ្ញុំលើកវាមកលើកឡើងមកវិញព្រោះចេញបាន7ឆ្នាំជាងអ្នកអរប្រកាសជាឆ្ងល់ថាអូខេហាក់ដូចបានជាហ្គេមវាចេញយូរហើយខ្ញុំហាក់ដូចជាចាំបាច់ត្រូវតែលើកយកហ្គេមហ្នឹងមកជំរាបជូនអ្នកទាំងអស់គ្នានៅក្នុងថ្ងៃហ្នឹងខ្ញុំមានដំណឹងល្អតាក់ទងជាមួយនឹងហ្គេមមួយហ្នឹងដោយសារតែបច្ចុប្បន្នវាមានភាពខ្សោះខ្សោយនៅក្នុងឆ្នាំ2019សារប្រេកដោយសារតែហ្គេមហ្នឹងគាត់អត់ចង់បោះបង់សម្រាប់ CEO គឺគាត់បានបាត់បង់ប្រាក់ចំណូលដែលតាក់ទងជាមួយនឹងការបង់ទៅលើពន្ធប្រមាណជា46លានជាមួយនឹង Payday 2ហ្នឹងហើយឥឡូវនេះគឺគេបានមានហៀបគម្រោងព្រោះវា7ឆ្នាំហើយដោយសារតែហ្គេមនោះវាចេញតាំងឆ្នាំ2013អញ្ចឹងក្រាហ្វិករបស់វាគឺវាអត់សូវល្អហ្មងប៉ុន្តែហ្គេមផ្លេរបស់វាជាមួយនឹងកម្រិតនៃការឆាយរ៉ែរបស់គេគឺវាធ្វើឲ្យអ្នកដែលគាត់លេងគឺមានភាពតាក់ទាញនៅតែរួនការចាប់អារម្មណ៍ច្រើនគ្រាន់តែថាបាត់បង់ player ដោយសារតែហ្គេមហ្នឹងគឺវាគួរតែ update វាដល់ពេលដែលវាត្រូវតែបញ្ចេញ patch ថ្មីរបស់វាមួយទៀតហើយ That's why គឺក្រុមហ៊ុនហ្នឹងគឺបានធ្វើការកំពុងតែធ្វើការប្រកាសនៅក្នុងការស្វែងរកដៃគូដើម្បីសហការសម្រាប់ធ្វើការផលិតដែលហ្គេមមួយទៀតដែលមានឈ្មោះថា Payday 3សម្រាប់វគ្គ3ដែលគ្រោងនឹងបញ្ចេញនៅក្នុងប្រហែលឆ្នាំខាងមុខទៀតហ្នឹងហើយតាក់ទងជាមួយនឹង Payday 2ហ្នឹងគឺខ្ញុំចង់បញ្ជាក់ខ្ញុំនឹងរំពឹងថានៅក្នុងដែលវាចេញ Payday 3មកគឺវានឹងទទួលបានការចាប់អារម្មណ៍ច្រើនដោយសារតែមានមនុស្សច្រើនដែលកំពុងតែរង់ចាំវាព្រោះអីដោយសារតែរងថ្ងៃហ្នឹងត្រឹមតែ Payday 2អ្នកនរគេគិតមើល7ឆ្នាំជាងណាវានៅតែទទួលបានការចាប់អារម្មណ៍ច្រើនមនុស្សដែលលេងវារងថ្ងៃមកដល់ពេលហ្នឹងគឺនៅតែមានអ្នកដែលគាត់លេងតាមរយៈពងដែលឲ្យមកពី Steam ផ្ទាល់ដែលត្រឹមតែដាក់លក់នៅលើ Steam ហ្នឹងគឺมันខំ10000អ្នកអាចនឹងខ្ទង់13ទៅ16000អ្នកដែលនៅលើ Steam Chart ដែលគាត់បានធ្វើការវាយតម្លៃដែល
ផ្ញើចូលនៅក្នុង website ព័ត៌មានរបស់គេហ្នឹងពោះ PC Gamer ក៏ដូចជាការផ្ដល់ព័ត៌មានចេញមកពីខាងក្រុមហ៊ុន Starwix ដែលជាអ្នកដែលជាក្រុមហ៊ុនសម្រាប់ធ្វើការបង្កើតហ្គេមហ្នឹងផ្ទាល់នៅក្នុងការបញ្ចេញដាក់លក់ហើយឥឡូវហ្នឹងគេកំពុងតែរៀបចំគម្រោងនៅក្នុងការផលិតហ្គេមPD3 ដែលនេះគឺជាព័ត៌មានដ៏ល្អមួយសម្រាប់អ្នកដែលគាត់ចង់លេងហើយអ្នកដែលអត់ទាន់បានស្គាល់ហ្គេមហ្នឹងក៏អាចសាកបានហើយដែរផងហើយហ្គេមហ្នឹងគឺនៅតែដាក់លក់នៅលើ Steam នៅក្នុងតម្លៃប្រហែលជា $9-$10ហើយវាមានឈ្មោះថា PD2 ដែលខ្ញុំបានបញ្ជាក់ឲ្យអ្នកនរអស់គ្នាតែបើអ្នកនរបានស្គាល់ហើយចង់រងចាំ PD3 ក៏ឲ្យដែរខ្ញុំសង្ឃឹមថានឹងមានក្រុមហ៊ុនជាច្រើនដែលនឹងធ្វើការដាក់ទុនជាមួយនឹងក្រុមហ៊ុន Starbreak មួយហ្នឹងនៅក្នុងការទីមផលិតជាមួយនឹង PD3ព្រោះអីមានមនុស្សជាច្រើនដែលកំពុងតែរងចាំវាហើយខ្ញុំជឿជាក់ថាមិនអន់ទេ PD3 បាទព្រោះហ្គេមនេះជាប្រភេទ criminal game វាស្រីដែលត្រៀមស្រីជាមួយនឹងចោលឡានហើយគាត់នេះវាលេងជាលក្ខណៈជា team យកមកយើងអាចហៅបានថាអ្នកនរដូចឃើញខ្ញុំដែលឃើញខ្ញុំលេង GTA 5ប៉ុន្តែខ្ញុំមិនមែនលេងជាលក្ខណៈបែបគេហៅថា high ឬមកក៏បែប mission នៅលើ GTA 5ដែលយើងទៅលេងជាធម្មតាណាគឺខ្ញុំលេង GTA 5បែបនៅក្នុង fight om ដែលខ្ញុំលេងជា team ខ្ញុំទៅ plan ទៅអីហ្នឹងបែបរៀបសាច់រឿងហេតុអីហ្នឹងមិនគេហៅថា role play soនៅក្នុង PD2 ហ្នឹងគឺលេងជាលក្ខណៈជា team ដែលយើងត្រូវធ្វើតាម mission របស់វាដែលមានដូចជាយើងលេងជាធីមមកយើងបើសិនជាយើង fail យើងនឹងចាញ់យើងទៅចាប់ចម្រិតយើងនិយាយទៅកាងដែលតាក់ទងជាមួយនឹងអក្រិតជនដែលវាជាកាងឯងសំភពវាបែប post version បែបលេងបែប real shot so មានការដែលស្បាយខ្ញុំជឿជាក់ថាអ្នកនរអននេះបើបានមើលវីដេអូខ្ញុំហើយប្រហែលចាប់អារម្មណ៍ច្រើនហើយអ្នកដែលស្គាល់ game ហ្នឹងពីមុនមកអាចខមមិនភ័យខ្ញុំផងហ៎ហើយប្រាប់ពីចំណាប់អារម្មណ៍ខ្ញុំផងបើសិនជាបានដឹងពីព័ត៌មាននេះហើយគិតយ៉ាងម៉េចដែរបាទសុបាយចិត្តទេពេលដល់ដឹងហេះ PDSC ចិត្តចាញ់ហ្នឹងតែវាត្រូវរងចាំតិចគ្រាន់ហេះដោយសារតែបើហាជាច្រើនឆ្នាំទៀតព្រោះអីគេហ្នឹងវាតែមកចាប់ដើមគេកំពុងតែស្វែងរកដៃគូសហការហើយ PDSC ហ្នឹងគឺគេអផលិតថ្មីឯណោះគេធ្វើមិនទេគេយកអា PD2 នេះគេយកវាចូលទៅក្នុង stock វិញដើម្បីយកវាទៅកែច្នៃម្ដងទៀតនៅក្នុងការផលិតចេញជា PD3 គេហៅថា develop វាឡើងវិញណានិយាយទៅគេរៀបចំវាឡើងវិញប៉ុន្តែគេយកចេញមក gameplay ពី PD2 មកទាំងអស់ព្រោះឯង PD2 ហ្នឹងក៏វានៅតែ update DLC ជាបន្តបន្ទាប់ដែរដែលស្មៃនៅតែមានមនុស្សជាច្រើនដែលកំពុងតែចាប់អារម្មណ៍លេងវាអញ្ចឹងគឺគេសម្រេចចិត្តយកអា PD2 យកទៅផលិតឡើងវិញគេផលិតឲ្យចេញជា PD3 គេកែ graphic កែ gameplay update DLC គឺវាចេញជា PD3 យ៉ាងដូចអ្នកដែលហាយជាអត់ចំណាយពេលយូរអញ្ចឹងហើយនៅទទួលបានការចាប់អារម្មណ៍ច្រើនអូខេពណ៌មានតែតន់ជាមួយនឹង PD គឺខ្ញុំមានតែប៉ុណ្្នឹងយើងប្រឡង PD ចូលទៅហ្គេមមួយទៀតណាគេខ្លះដែលចូលចិត្តជីមតណាគេខ្លះដែលចូលចិត្តតាក់តន់ជាមួយនឹងហ្គេមស្រីបាយប៉ណ្ណាងម៉ូតូអូខ្ញុំក៏លេចមកនិយាយពីហ្គេមមួយដែលមានឈ្មោះថា TT I Soul of Man Rise on the Edge 2ហ្គេមហ្នឹងគឺវាឈ្មោះវាវែងតិចហើយវាជាប្រភេទហ្គេមប៉ណ្ណាងម៉ូតូមួយដែលស្រីប៉ណ្ណាងម៉ូតូដែលឆ្ងាយហ្មងប្រភេទសម្រាប់ជីមតដែលយើងហៅថាស្រីប៉ណ្ណាងម៉ូតូបែប single player ជាមួយនឹង online PVP ហ្គេមប៉ណ្ណាងម៉ូតូនោះដូចខ្ញុំបានឃើញក្នុងវីដេអូនោះខ្ញុំបង្ហាញហ្នឹងគឺវាជាប្រភេទ real playingវាលយច្រើនហើយខ្ញុំអត់មានរបបច្រើនខ្ញុំបង្ហាញវីដេអូនោះណាមើលបានហើយហ្គេមហ្នឹងគឺវានឹងខលនឹងបញ្ចេញនៅក្នុងថ្ងៃទី19នៅខែមិថុនាខាងមុខហ្នឹងហើយនៅសល់មួយខែទៀតទេយ៉ាអញ្ចឹងប្រហែលថ្ងៃទៀតហ្នឹងគឺវានឹងបញ្ចេញហើយមួយខែទៀតមិនប្រហែលថ្ងៃទេមួយខែទៀតខែមួយទៀតយ៉ា
5 ម្ដងទៀតគឺវានឹងធ្វើការបង្ហាញខ្លួននៅលើ Steam តែនរអាចធ្វើការជាវវាបានខ្ញុំមកដល់ដាក់វាលក់វាដាក់លក់ក៏ free ទេបើហាយដាក់លក់ច្រើនជាងព្រោះនៅលើ Steam ហើយ requirement មកវាគឺអត់ផុតគឺ Windows 7បើសិនជាខ្ពស់អ្វីដែលគេ recommend ឲ្យណាខ្ញុំបញ្ជាក់ហើយបង Windows 10ហើយ CPU អត់ផុតគឺ Core i7 ចំនួននេះ3ជាមួយនឹង RAM 8GB which is GTX 7 3GB តាក់តងជាមួយនឹងRAM 11ហើយ storage គឺ on put គឺត្រូវតែមាន 18GB សម្រាប់ធ្វើការទុកដាក់ជាមួយនឹង game មួយហ្នឹង game នេះបើខ្ញុំមើលជាមួយនឹង video game play របស់គេគឺវាលយដោយសារតែវាជាប្រភេទ game បណ្ដាម៉ូតូមួយដែលវាអាមែនតែនបាទអញ្ចឹងអ្នកដែលគាត់ចូលចិត្តសេរីបែប game បណ្ដាម៉ូតូ game អីអាចងាកមកមើល game នេះបានហើយខ្ញុំអត់មានអីទៅត្រូវរៀបអបជន់ទេមើលខ្លួនឯងចាប់អារម្មណ៍ខ្លួនឯងទៅបើពេញចិត្តចាំធ្វើការរងចាំពីខ្លួនឯងទៅនោះគឺនៅលើ Steam យ៉ាអ្នកគាត់ស្រីអ្នកចូលចិត្តហ្គេមម៉ូតូហ្នឹងតែវារៀលព្រោះឯងមើលវីដេអូហ្នឹងគឺវាមានអាប់ដេតយ៉ាងអាប់ដេតអីចឹងណាវាមានម៉ូតូមានអីយើងហៅស្រីម៉ូតូច្រើនសិតស្រីពុកម៉ូតូធំដែរវាជិះស្រីដាក់ប្រមាណឆ្ងាយឆ្ងាយអផ្លូវឆ្ងាយឆ្ងាយចឹងโอเคខ្ញុំដូចជាអស់ហើយព័ត៌មានហ្គេមរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងសម្រាប់ជំរាបជូនអ្នកទាំងអស់គ្នាព្រោះខ្ញុំធ្វើដូចជាខ្លីៗទៅលើដោយសារព័ត៌មានហ្គេមមួយមានសូវច្រើនបើសិននិយាយអបច្រើនពេកក៏អត់មានអីជំរាបជូនថ្ងៃក្រោយពេកដែរអញ្ចឹងខ្ញុំគិតថាមួយថ្ងៃគឺ2ថ្ងៃគឺ2វាគ្រប់គ្រាន់សម្រាប់អ្នកទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូខ្ញុំហើយបើសិនជាមានពាក្យពេចន៍កំហុសឆ្គងណាមួយឬមួយក៏កាយវិការណាដែលមិនសមរម្យគឺខ្ញុំសូមទោសអ្នកទាំងអស់គ្នាផងយេ Thank you so much មែនតើសម្រាប់ការទស្សនាបងប្អូននេះយើងនឹងជួបគ្នានៅពេលក្រោយទៀតអរគុណសូមអ្នកនរហើយជួយការ support វីដេអូនេះឲ្យបងខ្ញុំបានតាមរយៈការ support ខ្ញុំនៅលើ Facebook page ជាមួយនៅមុខនេះ supporter របស់ខ្ញុំដែលអាចទទួលបាន sticker ដែលប្រភេទបានចំនួន16 sticker ដែលជារូបខ្ញុំផ្ទាល់ឬមកក៏អាចឲ្យ star ខ្ញុំបានពេលខ្ញុំនៅកំពុងតែ live stream អរគុណច្រើនមែនតើសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bye bye ជូនពរសម្រាប់អ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះផងដែរ yeah